បន្ទាប់ពីឃើញមានការប្រតិកម្មបែបនេះម្ចាស់គណនីរូបនេះបានចេញមកកែតម្រូវហើយបានដាក់សុំទោសបើផងដែរចំពោះកំហុសឆ្គងរបស់ខ្លួនបានសម្រាប់ឆែកអ៊ីនដែលនាំឲ្យមានការផ្អន់ច្រឡំបើបរិយាជនជាតិវៀតណាមរូបនេះបានបញ្ជាក់ថាត្បូងថ្មទាំងនេះខ្លួនបាននាំចូលពីប្រទេសឥណ្ឌាអាហ្វ្រិកខាងត្បូងនិងបាម៉ាឡេស៊ីជាដើមបាទដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមSubscribe និង